ចាប់ផ្ដើមខ្ញុំបាទសូមមកអង្គការក្រោយថ្ងៃមកគុំប្រធានរដ្ឋាភិបាលព្រះអង្គព្រមអ្នកគ្រូជំនាញសួរទៅកាន់លោកគ្រូអ្នកគ្រូអំពូមីងនិយាយតាបងប្អូនទាំងអស់គ្នានិងមិត្តភក្តិទាំងអស់គ្នាជាទីគោរពខ្ញុំបាទឈ្មោះរំភិរោគឺជាបេក្ខភាពមួយរូបមកខាងវិខានសាលាវិទ្យាល័យក្រែកដែលមានលេខសម្គាល់ខ្លួនកោ1និងជាកបៃពុភិភមួយរូបចូលរួមប្រគល់ក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024ក្រោយវិការណែនាំខ្លួនកន្លងផុតទៅឥឡូវនេះជួបជាមួយនឹងការឆ្លើយសំណួរទី1ដូចទៅសំណួរទី1ដែលបានចោទសួរថាតើកម្មវិធីអ្នកបន្តវេនគឺជាអ្វីកម្មវិធីអ្នកបន្តវេនគឺជាកម្មវិធីមួយដែលអាចផ្តល់សិទ្ធិនិងផ្តល់ឱកាសឲ្យសិស្សទី12ទូទាំងប្រទេសកម្ពុជាអាចចូលរួមប្រកួតបញ្ចេញនិងបញ្ចេញទេពកោសល្យនិងសមត្ថភាពរបស់ខ្លួនដែលចូលរួមប្រកួតមានចំនួន3ភាសាធំៗទី1ទៅលើភាសាអ៊ីតាលីភាសាខ្មែរភាសាអង់គ្លេសព្រមទាំងសិស្សបកាយតាមវិទ្យាស្ថាន CEO Master Club ដែលបានឆាកការជាមួយសហភាពសហព័ន្ធយុវជនដែលហៅកាត់ថាសសយកោបន្ទាប់ពីការឆ្លើយសំណួរទី1កន្លងផុតទៅឥឡូវនេះជួបជាមួយសំណួរទី2ដូចទៅសំណួរទី2ដែលបានចោទសួរថាតើហើយដើម្បីបានជាប្អូនចូលរួមប្រកួតកម្មវិធីនេះបានជារូបខ្ញុំបាទចូលរួមប្រកួតកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024នេះគឺដោយសារតែរូបខ្ញុំបាទចង់សាកល្បងនៅសមត្ថភាពផងព្រមទាំងមើលឃើញពីឱកាសដែលវិទ្យាស្ថាន CEO Master Club ដែលបានផ្តល់អាហារូបករណ៍រយៈពេល4ឆ្នាំហ្វ្រីដល់មិនបងថាវិការដោយសារតែមិនចង់ឲ្យបាត់បង់ឱកាសដ៏ល្អនេះក៏លោកផុតទៅតើលោកខ្ញុំបាទឆោងចាប់យកឱកាសនេះចូលរួមប្រគួតក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024បន្ទាប់ពីការឆ្លើយសំណួរទី2រួចហើយឥឡូវនេះជួបជាមួយនឹងការឆ្លើយសំណួរទី3ដូចទៅសំណួរទី3ដែលបានចង់សួរថាតើការចូលរួមប្រគួតក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024នេះទទួលបានផលប្រយោជន៍អ្វីខ្លះពិតណាស់ការចូលរួមប្រគួតក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024នេះពិតជាទទួលបានផលប្រយោជន៍ដូចខាងក្រោមគឺទទួលបានផលប្រយោជន៍ទាក់ទងទទួលបានចំណេះដឹងថ្មីថ្មីបទពិសោធន៍ថ្មីថ្មីគំនិតចំណេះដឹងថ្មីថ្មីទទួលយកអ្វីអ្វីដែលថ្មីនៅក្នុងការប្រកួតប្រជែងនិងស្គាល់ពីអ្វីអ្វីដែលថ្មីក្នុងទីជុំនាពេលបច្ចុប្បន្ននិងជួបក្នុងការប្រកួតប្រជែងនិយាយជាភាសាខ្មែរបន្ទាប់ពីការឆ្លើយសំណួរទី2ក៏ផុតទៅហើយមួយវិញទៀតចូលឆ្លើយសំណួរទី1ក៏ទៅទៅទី1ដែលបានចាប់ទូថាតើមកចាក់ចេញមកពីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024ទទួលបានរង្វាន់អ្វីខ្លះប៉ុន្តែមកចាក់ចេញមកពីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024ទទួលបានរង្វាន់ការរកនៃការសិក្សាពេញ4ឆ្នាំហ្វ្រីដល់ក្រុមខាងការនិងទទួលបានលទ្ធផលមេតុងនោះមួយគ្រឿងក៏មានការឆ្លើយសំណួរទី4កន្លងទៅជាចុងក្រោយយើងឆ្លើយសំណួរទី5ដូចទៅទៅហើយសំណួរទីចុងក្រោយបានចោទសួរថាតើបងប្អូនមានការដឹងគុណអ្វីតើបងប្អូនមានការដឹងគុណអ្វីខ្លះចំពោះស្ថាបនិកអ្នកបន្តវេនខ្ញុំបានប្រជុំការដឹងគុណចំពោះលោកគ្រូអោសេងបូរ៉ាដែលជាស្ថាបនិកនៃវិទ្យាស្ថាន CEO ដែលបានបង្កើតកម្មវិធីអ្នកបន្តវេននេះឡើងដែលអាចប្រកឱកាសឲ្យសិស្សទី12ទូទាំងប្រទេសកម្ពុជាអាចបញ្ចេញនូវទេពកោសល្យនិងសមត្ថភាពចូលរួមប្រកួតប្រជែងនិយាយទាំងការប្រកួតប្រជែងជាវិស័យសាធារណៈផ្នែកភាសាខ្មែរព្រមទាំងភាសាអង់គ្លេសព្រមទាំងសិស្សបកាយចុងក្រោយខ្ញុំបានសូមប្រសិទ្ធពរជ័យជូនដល់លោកគ្រូអោសេងបូរ៉ាជាស្ថាបនិកនៃវិទ្យាស្ថាន CEO ឲ្យជួបតបតកទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈព្រមទាំងបរិយា8ខេត្តក្រៀតឡើយនឹងជាចុងក្រោយមួយទៀតខ្ញុំបានសូមថ្លែងអរគុណទៅដល់ទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូខ្ញុំហើយនិងជួយចុច Like ជួយ Share និង Comment ទៅគ្រប់ទីហើយសូមប្រសិទ្ធពរជ័យឲ្យជួបតកអ្នកនរនីឲ្យជួបតបតកទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈព្រមទាំងបរិយាអបៃគ្រឿងទេសជាពិសេសជាចុងក្រោយបំផុតសូមជូនពរទៅដល់សិស្សទី12ទូទាំងប្រទេសកម្ពុជាដែលក្នុងឆ្នាំនេះជូនពរឲ្យទទួលបាននិទ្ទេសល្អដោយក្តីបំណងសូមអរគុណសូមគោរព